លៀបប្រហាមនុស្សល្ងងធ្វើស្រែខែលិចកំទេចឆ្នាំងបាយដាំពូជមហន្តរាយផ្សព្វផ្សាយអធម៌បានផលជាទុកមុខតែវឹកវរអវិជ្ជាអូសកពុំមានថ្ងៃលហែឫស្សីផ្កាផ្លែស្លាប់ដើមវិនាសស្រូវទុំដូចមាសត្រូវដាច់ពីស្រែសូរិយារះខ្ពស់បាត់ពន្លឺខែខុសឥតកែប្រែគ្រោះថ្នាក់ខ្លាំងណាស់ដើមចេកស្លាប់ខ្លួនព្រោះតែទុំផ្លែកូនភ្លេចឪម៉ែព្រោះតណ្ហាក្រាស់សង់បងវិន័យព្រោះតែឥតខ្មាស់ទ្របប្រហាម្ចាស់ព្រោះឥតបញ្ញាលៀបភៈតែងតៈទម្លាក់មនុស្សល្ងងលៀបទាញលិចលង់បាត់បង់អាត្មាលៀបចូលដល់ហើយឥតចេះរក្សាលៀបនាំសោកាព្រោះឥតគំនិតកាលនៅទាល់ក្រគិតខ្វល់ខំរកអំពើស្មោកគ្រោកពុំបានប្រព្រឹត្តលុះដល់មានលុយនាំបែកគំនិតចំអធម៌ពិតលៀបមិត្តអបាយបើមិនប្រយ័ត្នលៀបចាត់តាំងប្រើគិតថាក្រនបើត្បិតមានប្រាក់ចាយភ្លើតភ្លើនមួយផ្លេតគិតថាសប្បាយរងទុកវែងឆ្ងាយពុំងាយរួចឡើយ។